Hi everybody, welcome to LBT Club. Let's learn English Headway Free Intermediate. Let's go. Yes, hello everyone. In this video we focus on grammar spot. Yeah, grammar spot. បាទនឹងហើយអ្នកនរគ្នាក្នុងវីដេអូថ្ងៃនេះគឺខ្ញុំលើកឡើងពី grammar spot បាទដែលវាមាននៅក្នុង English Headway របស់យើងយ៉ាតកតងទៅនឹង grammar reference យ៉ា grammar reference យ៉ាអញ្ចឹង grammar spot ថ្ងៃនេះគឺខ្ញុំលើកឡើងអំពី how to make verb ing form យ៉ា how to make verb ing form មានន័យថារបៀបបង្កើតទម្រង់កិរិយាសព្ទដែលមាន ing ទម្រង់ ing form យ៉ាអញ្ចឹងអ្នកទាំងអស់គ្នាមើលឃើញនៅខាងក្រោមមានពាក្យ3ដែលខ្ញុំដាក់ជា ing form យ៉ាទី1គឺពាក្យថា take ទៅជា taking យ៉ា stop ទៅជា stopping យ៉ា stay ទៅជា staying យ៉ាបាទវាមានច្រើន form ណាមានច្រើនទម្រង់របៀបនៃការបង្កើតទម្រង់ដែលយើងត្រូវបន្ថែម ing នឹងមានច្រើនបាទអញ្ចឹងកុំឲ្យនៅរងចាំយូរយើងចូលទៅដល់ការបង្ហាញតែម្ដងបាទយេជាដំបូងpresent continuous tense ណាលោកគ្រូចង់លើកឡើងអំពី form vision បាទ form present continuous tense គឺយើងត្រូវមាន to be បូកនឹង verb ing ណា to be បូកនឹង verb ing អានេះជា form ដែលកាត់ទេបាទ form ដែលពេញដែលខ្ញុំបានបង្ហាញកាលពីវីដេអូមុនណាកាលពីវីដេអូមុនខ្ញុំបង្ហាញអំពីpresent continuous អ្នកទាំងអស់គ្នាអាចទៅមើលក្នុងវីដេអូមុនទៅឃើញ form ដែលខ្ញុំសរសេរពេញឲ្យហើយមានឧទាហរណ៍ច្រើននៅក្នុងវីដេអូមុនហ្នឹងបាទអញ្ចឹង verb ing ហ្នឹងគឺយើងអាចនិយាយថាជា present participle ណា present participle អាហ្នឹងគឺតែមួយទេឬក៏យើងហៅថាverb ចរន្តណាចរន្តណាយេបាទតែភាគច្រើនគឺយើងប្រើថា verb ing ឬក៏ present participle simple យេអញ្ចឹងខ្ញុំមានឧទាហរណ៍មួយយេ they are playing football យេ they are playing football របៀបនៃការប្រើប្រាស់ present continuous អ្នកទាំងអស់គ្នាបានដឹងហើយកាលពីវីដេអូមុនមិនអញ្យើងប្រើ present continuous មិនអញ្យើងប្រើ present simple បាទនៅវីដេអូក្រោយខ្ញុំនឹងបង្ហាញបន្ថែមទៀតអំពីភាពខុសគ្នារវាង present simple និង present continuous តើយើងនៅពេលណាដែលយើងប្រើ present simple ពេលណាដែលយើងប្រើ present continuous ព្រោះ present នឹងគឺយើងប្រើនៅក្នុងពេលបច្ចុប្បន្នដូចគ្នាប៉ុន្តែការប្រើរបស់វាគឺចែកដាច់ពីគ្នាណាបាទចែកដាច់ពីគ្នាយ៉ាងអញ្ចឹងកុំឲ្យនៅបន្តទៀតយើងចូលទៅដល់របៀបនៃការបង្កើត form ing តែម្ដងយ៉ាតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីបន្ថែមទៅលើ verb ណា ing ហ្នឹងយើងបន្ថែមយ៉ាងម៉េចទៅលើ verb ហ្នឹងយ៉ាយើងចូលទៅការបន្ថែមតែម្ដងយ៉ា how to add ing yeah how to add ing yeah number 1 most of verbs are added ing បាទមានន័យថាម៉េចកិរិយាសព្ទភាគច្រើនណាកិរិយាសព្ទភាគច្រើនត្រូវបានបន្ថែម ing ណា ing សូមចាំផងដែរអ្នកទាំងអស់គ្នាយើងថែម ing តែទៅលើកិរិយាសព្ទដែលប្រើក្នុងទម្រង់ក្នុង form present continuous ទេណាតិចទៅប្រើ present simple យើងបន្ថែម ing ដែរអត់ទេណាយ៉ាវីដេអូមុនខ្ញុំបានបង្ហាញហើយតកតងនឹង present simple ណាហើយ present simple យើងត្រូវថែម s ឬក៏ es ឬក៏ ies ហ្នឹងបាទប៉ុន្តែ continue គឺយើងសំដៅទៅលើ ing នេះវិញណា ing yeah example talk ណា talk អញ្ចឹងទៅជា talking yeah talking yeah go ទៅជា going yeah drink yeah drink yeah ទៅជា drinking yeah ណានេះtalk និយាយ go ទៅ drink ផឹកណា yeah ឧទាហរណ៍ yeah example he is talking to his girlfriend yeah he is talking to his girlfriend បាទគាត់កំពុងនិយាយទៅកាន់មិត្តស្រីរបស់គាត់
yeah អញ្ចឹងអាហ្នឹងគឺខណៈដែលពាត់ខណៈដែលកំពុងនេះនិយាយមានន័យថាសកម្មភាពកំពុងតែកើតឡើងអាហ្នឹងគឺយើងប្រើ present continue yeah present continue yeah yeah អញ្ចឹងយើងចូលចំណុចទី2 yeah number 2 the verb are ended in e yeah the verbs are ended in e omit e then add ing បាទមានន័យថាម៉េចមានន័យថាកិរិយាសព្ទដែលបញ្ចប់ខាងចុងដោយអក្សរ e លុប e ចេញណាលុប e ចេញបន្ទាប់មកបន្ថែម ing ណាបាទអញ្ចឹងកិរិយាសព្ទដែលបញ្ចប់ខាងចុងដោយអក្សរ e យើងត្រូវលុប e ចេញរួចបន្ថែម ing yeah ing yeah អញ្ចឹងយើងមើលឧទាហរណ៍ខាងក្រោមណា yeah example make yeah make yeah អញ្ចឹងទៅជា making ណា making លុប e ចេញរួចហើយបន្ថែម ing yeah ទៅជា making yeah one more writing sorry write yeah write ទៅជា writing yeah writing ណា yeah example Rotha is writing a novel yeah Rotha is writing a novel yeah novel ឬក៏យើងអានថា novel ណា novel yeah yeah អញ្ចឹងអា novel នេះមានន័យថារឿងប្រឡោមលោកណារឿងប្រឡោមលោក yeah រដ្ឋាកំពុងសរសេររឿងប្រឡោមលោកឬក៏និពន្ធរឿងប្រឡោមលោក yeah បាទអានេះគឺចំណុចទី2ណាកិរិយាសព្ទដែលបញ្ចប់ចុងដោយអក្សរ e យើងត្រូវលុប e រួចបន្ថែម ing yeah one more to number 3 yeah number 3 yeah the verb end with ie yeah verbs end with ie change ie to y then add ing បាទមានន័យថាកិរិយាសព្ទដែលបញ្ចប់ខាងចុងដោយអក្សរ ie ណា ie ត្រូវបដូរយ៉ាងម៉េចបដូរ ie ហ្នឹងទៅជាអក្សរ y ណាបដូរ ie ទៅជាអក្សរ y បន្ទាប់មកបន្ថែម ing ណាយ៉ាកិរិយាសព្ទដែលបញ្ចប់ខាងចុងដោយអក្សរ ie បដូរអក្សរ ie ទៅជាអក្សរ y បន្ទាប់មកបន្ថែម ing យ៉ាយើងមើលឧទាហរណ៍ខាងក្រោមយ៉ាដូចជា lie yeah lie ទៅជា lying yeah lying ណា yeah die yeah die ទៅជា dying yeah dying yeah អញ្ចឹងយើងមើលឧទាហរណ៍ណា he is lying in bed because he's fell asleep ណាឃើញទេHe is lying in bed because he is asleep បាទមានន័យថាម៉េចគាត់ដេកនៅលើគ្រែពីព្រោះគាត់ងងុយគេងណា asleep ណាព្រោះគាត់ងងុយគេង yeah one more yes to number 4 verbs end with a vowels yeah sorry verbs end with a vowel yeah plus a consonant yeah plus a consonant with double consonants then add ing បាទអញ្ចឹងមានន័យថាកិរិយាសព្ទដែលបញ្ចប់ខាងចុងដោយស្រៈមួយបូកជាមួយនឹងព្យញ្ជនៈមួយណា vowel ស្រៈមាន a e i o u ហ្នឹងយ៉ាហើយនឹងព្យញ្ជនៈមួយណាក្រៅពី a e i o u ហ្នឹងគឺជាព្យញ្ជនៈហើយយ៉ាយើងត្រូវបន្ថែមយ៉ាងម៉េចត្រូវបន្ថែម consonant double មានន័យថាថែមឲ្យបាន2ណាថែម consonant ហ្នឹងឲ្យបាន2បន្ទាប់មកយើងបន្ថែម ing យ៉ាអញ្ចឹងមើលឧទាហរណ៍ខាងក្រោមដូចជា run ឃើញទេ run ទៅជា running អញ្ចឹងនេះយើងឃើញមាន n 2ឯងបាទអញ្ចឹង run n តែមួយទេរួចហើយយើងត្រូវដាក់មួយទៀតឲ្យបានជា double ណារួចហើយចាំយើងបន្ថែម ing ing yes shop yeah shop
tới chia shopping yeah shopping yeah my mother is running sorry my brother is running in the garden yeah បាទមានន័យថាបងប្រុសរបស់ខ្ញុំកំពុងរត់នៅក្នុងសួនច្បារញ៉ែសួនច្បារញ៉ែអញ្ចឹងចំណុចនេះគឺមានន័យថាកិរិយាសព្ទដែលបញ្ចប់ខាងចុងដោយស្រៈមួយបូកនឹងចិញ្ចនៈមួយគឺយើងត្រូវបន្ថែមចិញ្ចនៈមួយទៀតឲ្យបាន2ណា double បន្ទាប់មកចាំយើងបន្ថែម ing yeah yeah the next point yeah but we do not double the consonants yeah អញ្ចឹងប៉ុន្តែយើងមិនត្រូវបន្ថែម double consonant ទេនៅពេលណា yeah if 1 it has two syllable or the last syllable is not stressed បាទមានន័យថាម៉េចយើងមិនបន្ថែម double consonant ទេមិនយើងនិយាយថាចប់ខាងចុងដោយស្រៈមួយចិញ្ចនៈមួយយើងត្រូវបន្ថែម double consonant រួចបន្ថែម ing ប៉ុន្តែចំណុចនេះគឺយើងអត់មានបន្ថែមទេណាអត់មាន double consonant ទេវាបញ្ចប់ខាងចុងដោយស្រៈមួយមែនចិញ្ចនៈមួយមែនណាស្រៈមួយបងចិញ្ចនៈមួយមែនប៉ុន្តែយើងអត់បន្ថែមទេចំណុចនេះណាហេតុអីពីព្រោះវាមាន two syllable ណា two syllable ឬក៏ last syllable not stress បាទមានន័យថាវាមាន2សូរសំឡេងណា syllable ណា2សូរសំឡេងឬក៏ចាប់ពី2ឡើងទៅណា2 3 4នេះក៏ដោយណាគេអាស័ព្ទណា2សូរសំឡេងឬក៏សំឡេងនៅខាងចុងមិន stress មានន័យថាមិនសង្កត់សំឡេងនៅខាងចុងណាមិនសង្កត់សំឡេងនៅខាងចុងអានេះគឺយើងអត់ double ទេដូចជា listen ណា listen អញ្ចឹងអាសិនចុងហ្នឹងគឺវាអត់សង្កត់សំឡេងទេគឺនេះវាអត់សង្កត់សំឡេងទេ listen ណា play listen sorry listen remember គេនេះ remember អញ្ចឹង ហ្នឹងគឺវាអត់សង្កត់សំឡេងទេវាសង្កត់នៅដើមហើយឃើញទេ remember ឃើញទេបាទ remember ឃើញទេ នៅខាងចុងហ្នឹងវាអត់សង្កត់សំឡេងទេអញ្ចឹងអាហ្នឹងគឺយើងអត់ double ទេយើងដឹងហើយ remember ខាងចុងវាមានអីគេ er មិនអញ្ចឹង er remember ខាងចុងវា er អញ្ចឹង e ជាស្រៈ or ជាចេញជាអ្នកអញ្ចឹងអាហ្នឹងយើងអត់បន្ថែមទេដោយសារខាងចុងវាអត់មាន stress ណាអត់មាន stress ញ៉ែឬក៏យើងអាចនិយាយថាវា two syllable or more syllable ណា two syllable or more syllable អញ្ចឹងមានចាប់ពី2ឬក៏3 4នេះឡើងទៅគឺយើងអត់ double ទេណាដូចជា listen នេះ listen អញ្ចឹងវាមានប៉ុន្មាន syllable យ៉ា two ណា listen 2ហ៎យ៉ាអញ្ចឹងtwo syllable អញ្ចឹងយើងអត់មាន double ទេគឺយើងថែម ing តែម្ដងទៅជា listening យ៉ា listening យ៉ាដូចខ្ញុំឧទាហរណ៍មួយទៀតមិនអញ្ចឹង remember ណា remember វាអត់ stress នៅខាងចុងទេញ៉ែអញ្ចឹងគឺយើងអត់បន្ថែម double ដែរញ៉ែ two when it is a vowel plus y or w ណាអញ្ចឹងអាហ្នឹងគឺយើងអត់បន្ថែមដែរកាលណាវានៅខាងចុងបញ្ចប់ដោយអក្សរ y ឬក៏អក្សរ w ណា vowel ស្រៈមួយបូកនឹង y ឬក៏ w យើងអត់បន្ថែម double y ទេឬក៏ double w ដែរណាបាទអាមិញយើងថាបញ្ចប់ខាងចុងដោយស្រៈមួយចេញជាអ្នកមួយគឺយើងត្រូវបន្ថែម double ចេញជាអ្នកតែចំណុចនេះគឺអត់ថែមទេណាញ៉ែអត់ថែមទេឧទាហរណ៍ដូចជា play គឺនេះ a ជាស្រៈ y ជាចេញជាអ្នកអញ្ចឹងយើងអត់មានបន្ថែម y មួយទៀតទេសំទោសអ្នកនរគ្នាបាទក្តាស់តិចបាទអញ្ចឹងចំណុចនេះគឺយើងអត់មានបន្ថែម double y ទេណាយេគឺយើងបន្ថែម ing តែម្ដងយេ example she is listening to music
Yeah, she is listening to music បាទនាងកំពុងស្ដាប់តន្ត្រី Yeah បាទអញ្ចឹងមានប៉ុណ្ណឹងសម្រាប់ការបង្ហាញអំពីរបៀបនៃការបន្ថែម ing ឬក៏យើងហៅថាជារបៀបបង្កើត form ing ឬក៏មួយទៀតយើងអាចថាing spelling ឬក៏យើងអាចនិយាយថា ing ណា ing spelling ណាឬក៏យើងអាចនិយាយមួយទៀតថា present participle spelling បាទអញ្ចឹងក៏បានតាមការហៅរបស់អ្នកសិក្សាគឺគាត់អាចហៅផ្សេងគ្នាទៅណាប៉ុន្តែអ្នកនរគ្នាសូមចាំណា spelling ហ្នឹងគឺវាមានច្រើនណារបៀប ing spelling ឬក៏ ess spelling អញ្ចឹងដែរយ៉ាបាទអញ្ចឹងមានតែប៉ុណ្ណេះសម្រាប់វីដេអូនេះបាទ Yes thanks for watching បាទសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាតាំងពីដើមរហូតដល់ចប់បាទជាចុងក្រោយសូមអ្នកទាំងអស់គ្នាជួយចុច like បាទហើយចំពោះអ្នកទាំងអស់គ្នាដែលឆ្ងល់ចំណុចណាអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមវីដេអូនេះបានបាទហើយចំពោះអ្នកដែលមិនទាន់ subscribe សូមជួយចុច subscribe និងបើកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីជាបន្តទៀតបាទអញ្ចឹងមានតែប៉ុណ្ណេះបាទសូមអរគុណបាយបាយ